្រិមត្តទស្សនិកជនគឺមានករណីថាមានការសង្ស័យថាលោតពីលើផ្ទះបាទសំណាក់លុនឯងបាទហើយយើងក៏មិនទាន់ដឹងថាយ៉ាងណាដែរសម្រាប់ហេតុការណ៍នៃករណីខាងលើនេះហើយឥឡូវនេះគឺសមត្ថកិច្ចក៏បានមកដល់ហើយសារព័ត៌មានក៏បានមកដល់ហើយការសម្រួលយ៉ាងណាចំពោះរឿងនេះគឺយើងអត់ទាន់អាចធ្វើការដឹងបានដល់ទេបាទហើយយើងគ្រាន់តែបានមកដល់មុខផ្ទះសំណាក់នេះផ្ទាល់តែម្ដងបាទព្រមទៅទស្សនិកជនហើយយើងមិនដឹងថាជាតំណោះបែបណាអំពីតំណាក់តំណងប្តីប្រពន្ធនោះទេបាទតែដឹងថាជាការតំណាក់តំណងប្តីប្រពន្ធណាបាទគេចាប់ចូលក្នុងបាត់ហើយយកឡងបាត់ហើយធ្លាក់អត់ទេលូតលូតអត់ទេលូតអត់ទេបងលូតអត់ទេចាប់យកទៅហើយលូតអត់ទេបងលូតអត់ទេលូតទៅឈរនៅលើប្រកាន់ខាងនោះចាំលោមចាប់យកបាទឥឡូវនេះគឺប្តីប្រពន្ធបាទឆ្លោះគ្នាហើយក៏ប្រពន្ធនេះគឺគាត់ចង់បំពងបាទលោតពីលើផ្ទះសំណាក់បាទតែមិនដឹងថាយ៉ាងម៉េចទេបាទហើយក៏បានសម្រោះសម្រួលពីសមត្ថកិច្ចក៏ដូចជាម្ចាស់ផ្ទះសំណាក់ហ្នឹងឲ្យភីគីទាំងពីរហ្នឹងធ្វើការស្រស់ស្រួលគ្នាឡើងវិញឬមួយក៏យ៉ាងម៉េចទៅណាបាទទូទាត់សេកជនបានឃើញហើយជាមួយនឹងការផ្សាយបន្តផ្ទាល់របស់យើងកណៈពេលនេះហើយយើងមើលការសម្រោះសម្រួលយ៉ាងណាជុំវិញជាមួយនឹងហេតុការណ៍ខាងលើនេះបាទបាទគាត់ខឹងប្តីរបស់គាត់ហ្នឹងណាបាទគាត់ខឹងប្តីរបស់គាត់បាទព្រមទៅទានិជនឥឡូវនេះគឺការសម្រោះសម្រួលជាមួយនឹងហេតុការណ៍នេះគឺយើងមិនទាន់ដឹងយ៉ាងណាទេតែស្ថានភាពជាមួយនឹងការសម្រោះសម្រួលក៏មានកូនទៀតដែរបង3កូនបាទ3កូនបងស្រីនឹងគាត់3កូនណ៎ណ៎ទៅខាងមុខ